អ្នកម្ដាយខ្ញុំម៉ែសែនសប្បាយចិត្តណាស់កូនដែលបានផ្ដល់កំណត់ឲ្យកូនកូនមានជីវិតមកដល់សពថ្ងៃនេះក៏ដោយសារតែទឹកចិត្តរបស់ម៉ែស្រឡាញ់កូនពេលដែលបានដឹងថាម៉ែមានទុក្ខលំបាកដោយសារតែកូនកូនដឹងអំពីទុក្ខដឹងអំពីលំបាករបស់ម៉ែពុកទាំងយប់ទាំងខែថ្ងៃទាំងក្តៅទាំងត្រជាក់ម៉ែស៊ូធ្វើអ្វីៗគ្រប់យ៉ាងដើម្បីតែកូនទាំងអស់ពេលដែលម៉ែដឹងថាកូនចង់បានសម្ភារបំពាក់ថ្មីម៉ែរន្ធត់នៅក្នុងចិត្តម៉ែបានប្រាក់ពីណាទិញឲ្យកូនម៉ែនឹងព្យាយាមជាមួយកូនម៉ែនឹងធ្វើកិច្ចសន្យាជាមួយកូនណាកូនណាម៉ែនឹងទិញរបស់នេះឲ្យកូនតែសូមឲ្យកូនក្រឡេកមើលមិត្តភក្តិរបស់កូនផងតើមិត្តភក្តិរបស់កូនគេមានសម្ភារបំពាក់ស្លៀកពាក់ដូចកូនទេហើយមិត្តភក្តិរបស់កូនមានឧបករណ៍ដូចកូនទេសូមកូនយកចំណុចទាំងអស់នេះយកទៅគិតពិចារណាអំពីទឹកចិត្តរបស់ម៉ែម៉ែទុកលំបាកម៉ែលំបាកពេលដែលម៉ែបង្កើតកូនមកឲ្យម៉ែសុខចិត្តដែលបងជីវិតដោយសារតែកូនម្ដាយឈឺម្ដាយលំបាកម្ដាយប្រាប់កូនសំបីតែបន្តិចខ្លាចកូនលំបាកចិត្តម៉ែស៊ូរងទុកដើម្បីតែកូនបានសេចក្តីសុខសប្បាយម៉ែស៊ូស្គមស្គមដើម្បីឲ្យកូននឹងបានធំធាត់ម៉ែស៊ូអត់ដើម្បីឲ្យកូននឹងបានឆ្អែតម៉ែស៊ូរងាដើម្បីឲ្យកូននឹងបានកក់ក្ដៅម៉ែស៊ូក្ដៅដើម្បីឲ្យកូននឹងបានសុខសប្បាយម៉ែស៊ូក្តៅដើម្បីឲ្យកូននឹងបានសុខស្រួលម៉ែស៊ូអត់ងួយដើម្បីឲ្យកូននឹងបានពេញលុស្រួលហើយម៉ែលះបង់អ្វីអ្វីគ្រប់យ៉ាងដើម្បីតែកូនទឹកចិត្តរបស់ម៉ែមិនអាចរកវត្ថុអ្វីទៅប្រៀបផ្ទឹមទឹកចិត្តរបស់ម៉ែដែលបង្កើតកូនមកហើយម្ដាយបង្ហូរនឹងទឹកភ្នែករាល់រាត្រីទាំងអស់ពេលដែលម៉ែដឹងថាកូនមិនមានសេចក្តីសុខពេលដែលម៉ែបានដឹងថាកូនមកចាប់បដិសន្ធិក្នុងផ្ទៃរបស់ម៉ែម៉ែបង្ហូរនៅទឹកភ្នែកថាកូនរបស់ខ្ញុំស្រីឬប្រុសណោហើយកូនរបស់ខ្ញុំនោះពេញលក្ខណៈជាបុរសឬយ៉ាងណាណោហើយយើងគិតដល់ចំណុចទាំងអស់នេះយើងនឹងរំភើបយើងនឹងធ្វើអារម្មណ៍របស់យើងផ្លាស់នៅក្នុងខណៈដែលយើងគិតទៅលើគុណឪពុកម្ដាយរបស់យើងម្ដាយភ័យម្ដាយព្រួយពេលដែលគាត់បានប្រសូតយើងមកតើម្ដាយមានសម្ភារៈគ្រប់គ្រាន់អត់មានប្រាក់ដើម្បីចិញ្ចឹមយើងអត់មានពេលវេលាដើម្បីគ្រប់គ្រងកូនអត់ឪពុកម្ដាយរបស់យើងជាព្រះព្រំរបស់យើងឪពុកម្ដាយរបស់យើងគឺជាព្រះអរហន្តរបស់យើងឪពុកម្ដាយរបស់យើងគឺជាទេវតារបស់យើងឪពុកម្ដាយរបស់យើងគឺជាអាចារ្យរបស់យើងប្រាប់កូនឲ្យធ្វើល្អស្លៀកពាក់សគឺចិត្តស្មោះប្រដៅឥតមេខ្ចោះដោយគឺច្រោះជាទឹកថ្លាអប់រំក្រាលរំលឹកទូរងិច្ចព្រឹកម៉ែឪទេសនាប្រាប់កូនឲ្យឧស្សាហ៍ធ្វើពេចតាជាកល្យាណសុចរិតថ្លៃជាងពេចកុំបំភ្លេចចោលខ្លួនប្រានចោលប្រានស្មើលុខ្លួនម៉ែឪពុកទូនឲ្យទៅចាស់មនុស្សថ្លៃជាងប្រាក់ទៅទុកដាក់ខ្លួនឲ្យល្អពេលកូនកាត់មកម៉ែសប្បាយទោះអស់ប្រាក់ចាយមិនចេញស្ដីស៊ីឈ្នួលធ្វើការប្រឹងរែកក្តីលំបាកក្តីមិនចេញធ្ងរយកដៃជូតញើសដៃវិហូពេលនឹកដល់កូនចិត្តតន្ទោញើសហូរមិនស្មើចិត្តស្រឡាញ់មានគេសួរថាខំធ្វើអ្វីម្លេះក្តៅថ្ងៃសឹងឆេះមិនចេះចាញ់ម៉ែឆ្លើយថាពួកកូនសម្លាញ់កិច្ចការរកប្រាក់កុំចង់លហែ
មកដល់ពេលនេះកូនខ្ញុំពេញកំឡោះរូបរាងស្រស់បោះឥតសំគីខ្ញុំបានទិញកង់ឲ្យកូនជិះខ្ញុំរិះកំណាញ់តែមាត់ឯងទឹកចិត្តរបស់ម៉ែមិនអាចរកវត្ថុអ្វីទៅប្រៀបស្មើនឹងទឹកចិត្តរបស់ម៉ែដែរបង្កើតកូនមកហើយម៉ែធានារ៉ាប់រងគ្រប់គ្រងថែរក្សាកូនសពគ្រប់ទាំងអស់តាំងពីសម្លៀកបំពាក់តាំងពីតុបតាតុបតែងខ្លួនតាំងពីរបស់របរប្រើប្រាស់តាំងពីអាហារបាយទឹកនំចំណីត្រីសាច់ទាំងអស់យើងដែលសួរម៉ែរបស់យើងថាម៉ែបានលុយមកពីណាទេឲ្យកូនម៉ែម៉ែមានលុយពីណាទិញសម្លៀកបំពាក់ឲ្យកូននឹងម៉ែមានលុយពីណាទិញឧបករណ៍ឲ្យម៉ែឲ្យកូននឹងតែយើងដែលយកសំណួរទាំងអស់នេះទៅសួរអំពីទឹកចិត្តរបស់ម៉ែដែររីកយើងមានតែទៀមទីពីម៉ែម៉ែលុយមកម៉ែប្រាក់មកប៉ុន្តែយើងមិនដែលគិតថាលុយនេះខ្ញុំជូនម៉ែទេពេលដែលម៉ែពោះពោះតៃកូន9ខែ10ថ្ងៃម៉ែធូនទេម៉ែម៉ែលំបាកទេម៉ែម៉ែហត់ទេម៉ែតើម៉ែមានសេចក្តីសុខទេម៉ែតែយើងយកចំណូលទាំងអស់នេះទៅសួរទឹកចិត្តរបស់ម៉ែយើងឬទេហើយខ្ញុំមកដល់ពេលនេះថាម៉ែលំបាកដោយសារតែខ្ញុំយ៉ាងម៉េចខ្លះម៉ែយើងមិនដែលយកចំណូលទាំងអស់នេះទៅសួរយើងសំបីតែមួយម៉ាត់ពេលដែលយើងយកចំណូលទាំងអស់នេះទៅសួរម៉ែម៉ែបង្ហូរនៅទឹកភ្នែកកូនឯកូនម៉ែសប្បាយចិត្តណាស់ពេលដែលកូនលើកយកចំណូលទាំងអស់នេះទៅសួរចំពោះម៉ែព្រោះសេចក្តីទុក្ខរបស់ម៉ែមានចំពោះម៉ែមិនមានកូនឯណាមកសួរចំពោះម៉ែនៅក្នុងថ្ងៃនេះទេមានតែកូនប្រុសជាទីស្រឡាញ់របស់ម៉ែម្នាក់គត់ម៉ែសប្បាយចិត្តណាស់កូនទឹកភ្នែកស្ទើរហូរជុតមុខដោយសារកាត់ទុក្ខចិត្តហួតហែងតាំងតែអំណោកសោកសរៃសោយទុក្ខចំបាញ់រស់រីត្រីកូនឯកូនម៉ែកោតចិត្តកូនណាស់ចេញចោលម៉ែចាស់ឲ្យឯកាបើសិនម៉ែខ្សិនខ្សៃជីវ៉ាអ្នកណាអូខ្មោចម៉ែយកទៅកប់ណាមួយបើម៉ែប្រែមិនព្រួលជ្រាប្រែព្រួលគ្របដណ្ដប់អ្នកណាដាំថ្នាំស្ងោគូគប់ម្លេះម៉ែនឹងងាប់ដូចឆ្កែឆ្មាលើកដៃទាំងទ្វេឡើងប្រណមដោយសារគូសំសំពះអ្នកម្ដាយគូអត់ទោសផងទោសាទាំងឡាយសុំទោសអ្នកម្ដាយអត់ទោសាកូនមានទោសខុសធុនណាស់ទៅលើលោកម្ចាស់អរហន្តាមិនបានបូជាដោយចេតនាគ្រប់មេត្តាដល់ឥឡូវដើមហេតុមកពីកូនពៀលរឿងរ៉ាវរិចរិលបណ្ដាលទៅជាអកតញ្ញូដល់កុសផ្លូវមនុស្សគិតកូនម៉ែអើយនៃអាត្មាគិតតែយកចិត្តមិត្តសម្លាញ់ស៊ីចុកឆ្ងាញ់ឆ្ងាញ់ឈ្ងុយពិសាកំហោកទីប្រាក់ពីមេត្តាទៅទិញបាយស្រាចែកភឿនផឹកទីឆ្អែតកាលណាបាត់ពីផ្ទះទុកឲ្យម៉ែចាស់រែកដងទឹកពូអស់លំពូអស់ដាំបាយរងេចព្រឹកឯកូនវិរឹកលើចវាយខុសត្រូវម៉ែឪស្ដីប្រដៅកូនតាំងមួម៉ៅក្ដៅក្រហាយកំហោកំហែងទៅរកម្ដាយមិនខ្ចីស៊ីបាយតាត់ចានឆ្នាំងអ្វីអ្វីកាត់ឡើងប្រុសហេតឃើញច្បាស់ត្រឡែតកូនម៉ែឪកូនរស់ធំឡើងត្រូវរកផ្លូវសង់កូនម៉ែឪទៅត្រូវច្បាប់កុំតែមានមុំប្រែក្រឡាស់ប្រញាប់តាមប្រុសប្រុសស្នេហាចំណែកកូនប្រុសក៏ដូចគ្នាកុំធ្វើរឹកមនុស្សបាត់ផ្សាប
រកូលខ្លួនឲ្យស្រីស្រារោគផ្ដាច់សង្ខារចောင်းម៉ែឪកូនធំឡើងត្រូវខំរៀនណាកូនណាកូនគ្រប់ម៉ែកូនគ្រប់ឪកូនគ្រប់បងកូនគ្រប់ប្អូនកូនគ្រប់យាយកូនគ្រប់មិត្តតាកូនគ្រប់ញាតិគ្រប់គ្រូនិងគ្រប់ព្រះមហាក្សត្រម៉ែសប្បាយចិត្តណាស់កូនយើងក៏លើកទៅមើលសត្វតិរិឆានដែរម៉ែរបស់វាចិញ្ចឹមវាអាចមកខំប្រទូសជាមួយនឹងម៉ែរបស់វាប៉ុន្តែយើងជាមនុស្សយើងក៏ធ្វើដូចសត្វតិរិឆានឲ្យសោះពីព្រោះអ្វីអ្វីគ្រប់យ៉ាងគឺម៉ែធ្វើដើម្បីតែកូនតែប៉ុណ្ណោះកូនចេះមួយម៉ាត់ម៉ែអរម្ដងអួតប្រាប់អ្នកផងមិនចាំយូរម៉ែនៅយ៉ាងណាមិនគិតគូរបង្ធូរកង្វល់ដោយទពោះកូនពេលកូនសុកម៉ែផ្សកផងពេលកូនមូលមងម៉ែពុំជាកូនក្រក់លំបាកម៉ែរងាគ្រប់គ្រាម៉ែគិតកូនប្រុសស្រីពុកនឹងម៉ែតែប៉ុណ្ណេះចេះតែចាស់ប្រកបណាស់ច្បាស់ជាប្រត់ខាត់មិនបានចូលកូននាំវិជាមកអប្រានទៅកូនពើកំណឹងពឹងអាស្រ័យបានណាកូន